ស្មើថាតើ3.74តើតើទៀតទៅពេលលោកអានស្មើ2បាន1.58ហើយបើ3 1.04ហើយបើ4 0.78ហើយបើ5 0.6ហើយបើ4ហើយបើខ្ញុំចាត់ថាវាជាស្គីតដោយសារតែបើចំនួនបើអិនខាត់តរនោះវាឡាយវាខាត់តរសុំអេខ្ញុំមកឡើងពីអរគុណខ្ញុំមកមកខ្ញុំមកបែអានគឺថាបបៃអានមានកត្រោនេះគឺថាសោបាអានជាទៅបងឡានអីបាស្គីតតក្រោស្មានសោគាត់ខ្ញុំគិតថាខ្លាចឆោតសុំនិយាយថាតើបងបងឆ្នោតទេមកគ្រូហ្នឹងបងបងឆ្នោតហ្នឹងហើយខ្ញុំថាសិនថាទៅតាមនេះឆ្នោតលើក៏មិនបានទេមិនទៅតាមនេះឆ្នោតបានហើយតាមមកឆ្នោតខ្ញុំអាចនិយាយវិញមកមានស្មេអេញ៉កអូបូយ៉ាមកស្មូមានអាឈិនតាសាក់តាំងសូដាស៊ីអូអូខាងអាមិសូបូយបួតអាអានមានហានមកហានបាច់ខ្លួនអូយបូរ៉ាកាប់ហាមេអាថៃមកមកអូអូខេឥឡូវថ្ងៃមកពីណាអីលោកពូនរូបមន្តខ្ញុំនេះតែអាចមកសិនទេថ្ងៃមានស្មានបច្ចុប្បន្នអូខេតើអាញ៉ាំចិត្តបច្ចុប្បន្នអូមកញ៉ាំអូថាសុខថាសុខអូយអើខ្លាំងមកគូចាំនិយាយទៅសំខាន់តែអត់ចិត្តសោកណាបែរថាសោកសោកហើយពីយកអត់ស្អីយកអូគេចង់និយាយថាបើបើយើងជួបអីកាន់តាមានកាន់តាជំនួសអត់តាមទៅបងប្អូនមិនឯងថាហើយចេញមកនៅវិគិតសោកមកវាមិនសោកតែវិគិតតែគិតតែមិនចង់មកទីមកមានន័យថាបាយអត់កាន់តែធំកែបាទបាយកាន់តែធំចំណាយកាន់តែគិតសងកាន់តែសងគិតចេះម៉ាចាំនៅចាំខ្លួនទៅចាំឲ្យគាត់បោះហើយណៃជូនទូប៉ះ